សសបាននិយាយពីរឿងសំដៅដល់កកាន់តែមើលល្អអើយសែនល្អពេលអូនឈរជារៀងសេកស៊ីអូសារងហេយូអូម៉យនី Baby you have me អំបត់អូនខ្មែរមិនជួតោះបងសុំរំដែរសុំរំក្បែររំបែបកែកែហេក្រុមបងសោះជេអ្នកជប់ក្រលៀនអ្នកផ្សេងឯងគៀនកុំអស់ក្រឡាមួយពេលប្រសមតែអឺរ៉ុបឃើញអូនរ៉ុបនេះក៏លោះអាកប់រ៉ុបមិនបានជុំមកជុំមិនទុកចូលញ៉ាំស៊ុបអរបាយជាបាល់ចាប់អារម្មណ៍នៅកំពុងសក់ឆេះបាក់បាត់អូនមកធ្វើសង្សារបាក់បាំងពេលមិនដឹងអែប៉ុណ្ណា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 ចាสิสาดอนไซคือสายซอซอบาดีปีเรียมสองดาดอกอกันแต่เมืองอ้อเอ้ยสายละอ้อเบลอ้อชอเชียงเรียงเซ็กซี่อุสารังเฮโยโอ้บอยนี่ Baby you happyអូនខ្មែរមិនទូទាស់បងសុំរំដែរសុំរកបែររំបែបកេះកេះហេក្រុមមុំសោះជេរំអែមចាងៀពីពុកណាស់ចង់កែប្រឡោះក្រលែងអត់ចប់ក្រលៀនអ្នកផ្សេងឯងគៀនកុំអស់ក្រឡាទូទូប្រសមតែអឺរ៉ុបជួយចូលរំនេះក៏លោះឡើងកង់ប្រមិនបានជួបជួបបន្ទប់ចូលញ៉ាំសុខហត់អបាយញើក្បាលចាប់អារម្មណ៍ពីកុំសោះជេបាក់បានអូនមកធ្វើសងសាបាក់បាក់បែបមិនអែមប៉ុណ្ណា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 